គោលបំណងរបស់គម្រោងប្រពលវប្បកម្មនិងពិពិធកម្មកសិកម្មតាមបែបសេដ្ឋបរិស្ថានជាលក្ខណៈគ្រួសារគឺរៀបចំឲ្យមានការជួបគ្នារវាងកសិករខ្នាតតូចដែលកំពុងរស់នៅក្នុងស្ថានភាពក្រីក្រហើយនឹងមានបញ្ហាទីផ្សារដែលកសិករទាំងនោះមិនសូវជាមានសិទ្ធិសម្រេចរហូតមកដល់បច្ចុប្បន្នកសិករជាង800នាក់បានរួបរងគ្នាជាក្រុមបង្កើតជាសមាគមមួយដែលមានឈ្មោះថាសមាគមអ្នកដាំបន្លែសុវត្ថិភាពសៀមរាបដើម្បីដោះស្រាយទៅនឹងឧបសគ្គដែលប្រឈមផ្សេងផ្សេងអត្ថប្រយោជន៍ក្រុមនាងខ្ញុំទទួលបានពីសមាគមគឺទទួលបានខាងទីផ្សារច្បាស់លាស់ខាងដឹកខាងសមាគមគិតតម្រូវការប្រមាណគឺក្រុមនាងខ្ញុំខាងផលិតគ្រឿងទេសសម្ងួតគឺយកជូនគិតប៉ុណ្ណោះផលប្រយោជន៍របស់សមាគមគឺសមាគមជួយរកទីផ្សារឲ្យជួយរកទីផ្សារដើម្បីលក់ផលិតផលអរដល់ពេលខ្ញុំចងក្រងជាសមាគមអតិថិជនគាត់គាំទ្រច្រើនហើយគាត់ជឿទុកចិត្ត 100% នៅក្នុងសមាគមរបស់យើងគាត់ជឿជាក់ការអនុវត្តសកម្មភាពឆ្នាំទី1ក្នុងឆ្នាំ2018សមាគមបានលក់ផលិតផលស្រស់ជាង49តោនបើគិតជាទឹកប្រាក់ស្មើនឹង 55,840 ដុល្លារអាមេរិកលើសពីនេះសមាគមបានបង្កើតការងារចំនួន9សម្រាប់គ្រប់គ្រងនិងចាត់ចែងការលក់ផលិតផលទៅដល់អតិថិជនដូចជាសណ្ឋាគារភោជនីយដ្ឋានឬផ្សារទំនើប